មនុស្សដែលអ្នក crush គេហ្នឹងអ្នក crush គេតើគេមានអារម្មណ៍បែបណាចំពោះអ្នកអ្នក crush គេតើគេមានអារម្មណ៍បែបណាចង់ថា crush របស់អ្នកមានអារម្មណ៍បែបណាចំពោះអ្នកអូវ៉ាវលយមែនគឺ crush អ្នកទាំងអស់គ្នាគឺគេចាប់អារម្មណ៍អ្នកទាំងអស់គ្នាយ៉ាគេចាប់អារម្មណ៍ crush ម្នាក់ហ្នឹងគេចង់ផ្ញើសារមកប្រាប់អ្នកទាំងអស់គ្នាឲ្យដឹងពីទឹកចិត្តគេប៉ុន្តែម្នាក់ហ្នឹងអត់ហ៊ាននិយាយគឺដូចមានអារម្មណ៍ថាអត់ច្បាស់លាស់ក្នុងចិត្តគេគិតច្រើនគេរៀងអត់មានសង្ឃឹមគេគិតថាបើសិនជាគេប្រាប់អ្នកទាំងអស់គ្នាថាស្រឡាញ់ឬក៏ពេញចិត្តអ្នកទាំងអស់គ្នាខ្លាចថាអ្នកទាំងអស់គ្នាអត់ពេញចិត្តគេនិយាយទៅមនុស្សដែល crush អ្នកទាំងអស់គ្នាហ្នឹងមនុស្សដែលអ្នកទាំងអស់គ្នាកំពុង crush ហ្នឹងគឺគេក៏ crush អ្នកទាំងអស់គ្នាដែរមានន័យថាអារម្មណ៍របស់គេគឺគេកំពុងតែ crush អ្នកទាំងអស់គ្នាដូចគ្នាហើយគេអត់ដឹងថាអ្នកទាំងអស់គ្នាហ្នឹង crush គេទេគឺគេអត់ដឹងថាអ្នកទាំងអស់គ្នា crush គេទេយ៉ាអូគឺរំភើបមែនតើ។